និយាយរួមទៅតម្រាំបានកក់សក់ម្ដងម្ដងគឺវេទនាណាបងប្អូនអើយវេទនាកំពូលវេទនាដោយសារអីធ្លាប់កក់សក់មួយទឹកកក់សក់ទៅសាប៊ូចូលភ្នែកដល់ពេលតាំងពីនឹងមកគឺថាខ្លាចមែនតើអារឿងសាប៊ូចូលភ្នែកហ្នឹងចឹងណាបានកក់សក់ដាក់មកប៉ុចមកចុចមកកក់ឲ្យម៉ាសាទៅកក់កក់ចឹងទៅវាថាចង់ងុយដេកចង់ងុយដេកហើយមុខវិញដូចក្តាមប្រៃចឹងសត្វដីកូនម្ដាយហើយសំតោម៉ាក់គ្មានពេលមើលកូនត្រឹមត្រូវទេរវល់ខ្លះភ្ញៀវផងមើលកូនផងចឹងណាបងប្អូនទាំងអស់គ្នាដោយសាររាល់ថ្ងៃហ្នឹងយើងតដៃតជើងហើយយើងអត់មានអ្នកជួយមើលកូនមើលអីទេគឺយើងរកលុយផងយើងមើលកូនផងបើយើងផឹងទេបានលុយណាឲ្យកូនញ៉ាំនំមើលស្ងាប់បាត់ទៅហើយអញ្ចឹងកក់កក់លុញលុញម៉ាសាតិចទៅថាស្ងាប់ចង់ងួយគេងព្រោះក្បាលហ្នឹងតើបានម៉ាអង្អែប៉ុណ្ណឹងមកអូស្រួលនោះតែបើថាមុខវិញមិនបាច់មើលទេសត្វតែដីអញ្ចឹងកក់កក់ទៅបន្លំជូតបន្លំបៀសដីបៀសអីចឹងណាបៀសដីចេញពីមុខអើយអាណិតណាស់មុខដូចក្តាមប្រៃចឹងនេះឃើញអត់អូយអញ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 ភ្ញៀវផងអីផងកូនណាយចេះតែទ្រាំទៅដើម្បីបានលុយកូនទិញអីញ៉ាំណាកូនណជីវិតជាងសាឡនមិនអីតែប៉ុណ្ណឹងទេពីនកូនផងមើលកូនផងធ្វើឲ្យភ្ញៀវផងបងបងអូនអូនចង់មកទស្សសេវាកម្មអីកុំភ្លេចមកជួយធ្វើម៉ាក់អូនផងនាំកូនកូនមកកក់សក់ក៏បានដែរនេះកក់ព្រីលាងមុខអីចឹងណានេះឃើញអត់មើលច្មោះវិញអើយច្មោះហ្នឹងហៅលែងលឺអីច្មោះហ្នឹងហ៎ដាក់ខ្ទង់តាំងពីនៅក្នុងពោះអ្នកអើយបន្លំលៀងបន្លំលៀងបន្លំលៀងងើបវិញចាប់មិនតាន់ទេជូតគុំតាន់ហើយគឺថាទៅតែម្ដងមកមកក៏ថ្មិញឲ្យពេញមាត់មួយថ្ងៃដោះថ្មិញចង់10ដងបើថាជក់ដោះគឺដាក់ដោះអត់ឈប់ប៉ុន្តែបើថាមិនដោះហើយគឺមិនដោះហើយរួចហើយមកអង្គុយជូតសក់ម៉ាសាម៉ាសាឲ្យប្រុសស្អាតហើយក៏រត់ប្រយតែម្ដងចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនអូនដែលកំពុងទស្សនាកុំភ្លេចធ្វើការ Subscribe និងជួយ Share ម្នាក់មួយផងណាខ្ញុំនឹង។